បាទសូមជម្រាបសួរដល់បងប្អូនទាំងអស់ជាទីរាប់អាននៅថ្ងៃនេះបាទយើងជួបគ្នាថ្មីដោយសារលោកគ្រូខានបញ្ចេញវីដេអូហ្នឹងរយៈពេលយូរតាំងពីការដែលបេក្ខជនបានប្រឡងចប់បាទហើយមកដល់ពេលនេះលទ្ធផលបានដឹងរួចអស់ជាស្រេចទៅហើយណាបងប្អូនមួយចំនួនក៏បាននិទេសល្អចឹងទៅណាបាននិទេស A B C ឬ D ឬ E ចឹងជាដើមហើយបងប្អូនមួយចំនួនក៏ទទួលបាននិទេសហ្នឹងក៏មិនល្អណាបាទហើយលោកគ្រូក៏ចូលរួមត្រេកអរចំពោះបងប្អូនដែលបាននិទេសល្អបាទនិយាយរួមនិទេសជាប់ហើយក៏ចូលរួមសោកស្ដាយណាចំពោះបងប្អូនដែលធ្វើមិនបានល្អប៉ុន្តែយ៉ាងណាក៏ដោយសូមបងប្អូនកុំបាក់ទឹកចិត្តណាចំពោះបងប្អូនដែលធ្វើមិនបានល្អចំពោះកិច្ចការមួយអញ្ចឹងទោះបីយើងធ្វើវាមិនទាន់បានល្អក៏អ្នកទាំងអស់គ្នានៅតែខំប្រឹងប្រែងបន្តទៀតណែបងប្អូនក៏អាចនៅទៅរៀនបន្ថែមរៀនឡើងវិញឬក៏បងប្អូនទៅរៀនបន្តបញ្ញាបត្ររៅនៅតាមសកលឬរាជធានីណែភ្នំពេញជាដើមបាទអញ្ចឹងលោកគ្រូពិតជាមានការសោកស្ដាយណាណែចំពោះបងប្អូនដែលមិនទទួលបានលទ្ធផលណែបាទប៉ុន្តែយើងត្រូវតែទទួលយកណែចំពោះលទ្ធផលដែលយើងទទួលបាននេះណាយើងមិនអាចថាបកកែកឬក៏ព្យាយាមសោកសៅឬក៏កើតទុកច្រើនក៏មិនអាចជួយយើងនឹងមកវិញបានដែរណាបាទអញ្ចឹងអ្វីដែលយើងត្រូវគិតគឺយើងត្រូវគិតពីបញ្ហាទៅខាងមុខទៀតណាបាទពីផ្លូវទៅខាងមុខដែលបងប្អូនត្រូវដើរបន្តទៀតណាត្រូវដើរបន្តទៀតបងប្អូនមិនមែនមានន័យថាយើងមិនមែនត្រូវបញ្ចប់ត្រឹមហ្នឹងទេណាបាទមិនមែនត្រូវបញ្ចប់នៅត្រឹមតែបាក់ដុកប៉ុណ្ណឹងទេអញ្ចឹងទោះបីយើងទទួលបានលទ្ធផលមិនល្អក៏យើងត្រូវតែបោះជំហានទៅមុខណាយើងអត់ចប់ទេបងណាយើងអាចទៅរៀនបន្តឬក៏បងប្អូនទៅរៀនជំនាញបងណារៀនជំនាញអ្វីមួយអញ្ចឹងទៅជំនាញនោះយើងយកមកប្រើប្រាស់នៅក្នុងជីវិតរបស់យើងបានទោះបីយើងមិនបានប្រឡងជាប់ក៏ដោយតែយើងអាចទៅរៀនជំនាញបានណាបើទៅរៀនជំនាញបានដូចថាថាយើងទៅរៀនដោយប្រុសហ្នឹងទៅរៀនជំនាញជួសជុលទូរស័ព្ទដៃទៅរៀនជំនាញជាងម៉ាស៊ីនត្រជាក់ជួសជុលម៉ូតូជួសជុលរថយន្តឃើញទេបាទនិងជំនាញច្រើនទៀតដែលជួយឲ្យអ្នកទាំងអស់គ្នាហ្នឹងទទួលបាននៅជំនាញឬអាជីពបាទយ៉ាងពិតប្រាកដក្នុងជីវិតហើយនៅក្នុងវីដេអូនេះគឺលោកគ្រូក៏ចង់បាទឆែកម្លែកនៅបទពិសោធន៍ចំនួនតទៅទៅនឹងការទៅរៀននៅសាកលវិទ្យាល័យមិនថារាជធានីមិនថាខេត្តទេបាទដោយសារនៅពេលបច្ចុប្បន្នគឺសាកលវិទ្យាល័យគឺវាមានច្រើនណាស់នៅតាមបាទនៅក្នុងប្រទេសយើងតាមខេត្តមួយមួយសុទ្ធតែមានបាទសាកលវិទ្យាល័យប៉ុន្តែបងប្អូនខ្លះក៏គាត់ជ្រើសយកសកលវិទ្យាល័យនៅជិតផ្ទះអញ្ចឹងទៅដោយសារគាត់អត់ចង់ធ្វើដំណើរទៅរៀននៅឯរាជធានីភ្នំពេញបាទហើយបងប្អូនមួយចំនួនក៏ទទួលបានអាហារូបករណ៍នៅតាមសកលហ្នឹងបានរៀន 100% អញ្ចឹងទៅណាសកលវិទ្យាល័យមានអាហារូបករណ៍ 100% យើងរៀន4ឆ្នាំណាដោយมันមានការបង់ប្រាក់ទេណាអញ្ចឹងនេះជាឱកាសមួយដ៏ល្អណាសម្រាប់បេក្ខជនដែលបានប្រឡងចប់ហ្នឹងហើយមួយវិញទៀតក៏កំ plext យើងតាមដានមើលភ័យក្រសួងអប់រំទៅគឺមានអាហារូបករណ៍ថ្នាក់បញ្ញាបត្រហ្នឹងទៅក្រៅប្រទេសច្រើនណាដោយលោកគ្រូទើបតែឃើញមុនហ្នឹងមិញហ្នឹងគឺមានអាហារូបករណ៍ថ្នាក់បញ្ញាបត្រទៅរៀននៅចិននៅជប៉ុននៅថៃនៅអីហ្នឹងបាទច្រើនអញ្ចឹងយើងអាចចូលទៅកាន់ភ័យក្រសួងអប់រំដើម្បីតាមដានអាហារូបករណ៍ទៅរៀនថ្នាក់បញ្ញាបត្រនឹងជាពិសេសបងប្អូនដែលមានកម្រិតភាសាអង់គ្លេសកម្រិតល្អអញ្ចឹងយើងទៅរៀនដាក់ពាក្យប្រឡងទៅណាដាក់ពាក្យប្រឡងទៅគេលោយើងសំណាងល្អយើងជាប់បានទៅរៀនថ្នាក់បញ្ញាបត្រនៅឯប្រទេសក្រៅណានេះជាឱកាសដ៏ល្អមួយសម្រាប់បងប្អូនដែលទើបតែចប់បាក់ឌុបថ្មីថ្មីនឹងណាបាទហើយក៏វាមានកម្រិតផ្សេងផ្សេងទៀតចឹងណាមានថ្នាក់បណ្ឌិតថ្នាក់បញ្ញាបត្រជាន់ខ្ពស់ដែរប៉ុន្តែលោកគ្រូនិយាយនេះគឺ recommend ឲ្យបងប្អូនដែលទើបតែចប់ណាហើយមានកម្រិតភាសាអង់គ្លេសខ្ពស់បាទមានន័យថាការនិយាយការអានអីហ្នឹងគឺល្អណាយើងទៅ
prolong tới nè prolong rồi có sân chỉ ca prolong cái miền địa pê cái bây giờ pê rừng dú dương ai tự riêng tìm ông lê thải tới nè đầm bay ở cầm rập cho sang lê dương ló dương prolong tới miền là cả hai nè miền là cả tự riêng sọc cả hay cái nào dương tự riêng nơi bỏ tới cứ ló bốn mà dự ban tự riêng nơi bỏ tới cả mà ở trong trong loại mít tiết cứ dương kẹt thường từ nâng ca chơi rơ bốn hay là cùng toàn dây lùm ăn tế và chơi rơ sọc chia lại và sọc chia lại để ôn riêng dương dương riêng chụp điện ấy hào dương cụ tại chơi rơ nơi sọc chia lại ná tại dương chọn từ riêng cho nét mà hà lời thợ chọn riêng pe dương minh sơn là na kla nét đây ôn ôn cụ từ riêng như thế nè và riêng chụp niên đồng nào cũng là chọn từ kêu dương cụ từ riêng nơi na bọn là chọn riêng vi phạm co bọn cụ chưa được từ riêng nơi na nè bà rồi có dương riêng tại tàu nước phía xa bột tê dương cư riêng nơi sẽ là mùi na chứ tê nè chẳng nơi khăn ông bị tàu nít là cứ thử tập bằng năng tê nè nằm bây bắt đầu cầm nhật khá hay bờ miền trong ngó này tỏ như ai cầm bằng xu nơi hàng cao bị tàu hay là cứ thử bị tàu bà chạy được lên bằng tàu tiệt chẳng chụp bờ bài cái chụp đường o nè bà đại bàn mình cho pháo ấy miền này thà ai bằng tổ từ riêng nơi âm hạp chia lại scop chia lại rồi gặp long và nhà bát tư cáp tê nếu long chọp tới việc bàn tới gầy nhé mà chẳng chung phần này tỏ mình xâm nang